ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយមកទៀតហើយណាថ្ងៃហ្នឹងមកបែបលឿងលឿងម្ដងតែមិនមែនស្លក្រីទេបងប្អូនចាថ្ងៃហ្នឹងគឺមកឆាសណ្ដែកគួរហ្នឹងឯងបងប្អូនអើយឆាគ្រឿងសណ្ដែកគួរជាមួយសាច់ជ្រូកចាសាច់ជ្រូកហ្នឹងគឺជាប្រភេទសាច់ជ្រូកព្រៃប៉ុន្តែជាសាច់ជ្រូកដែលគេចិញ្ចឹមអីណាបងប្អូនចាមិនមែនយើងជ្រូកតែបាញ់ពីព្រៃទេឥឡូវគ្មានព្រៃបាញ់ទេចានេះគឺសាច់របស់យើងបងប្អូនយើងមានប៉ុណ្ណឹងចាតមកគ្រឿងដែលយើងបានបុករួចរាល់ហើយក៏មានសណ្ដែកដីចារឿងម្ជែងស្ករទឹកត្រីអីហ្នឹងគឺមិនភ្លេចទេ7ទុំអីហ្នឹងឯងចាជាមួយនឹងម្រះព្រៅសណ្ដែកគូចាអញ្ចឹងគ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្ណឹងឯងសម្រាប់ប្រេងឆាឯងបងប្អូនហ្នឹងឯងមែនណាឆាអត់ដាក់ប្រេងឆាញ៉ាំមិនកើតណែមែនទេបងប្អូនតែអ្នកខ្លះក៏គេអត់ដាក់ដែរអញ្ចឹងដើម្បីបានមុខម្ហូបមួយមុខហ្នឹងមានអីចម្លែកទេគឺយើងត្រូវការចាហាន់បន្លែហាន់អីរបស់យើងឲ្យបានស្អាតវិញយកវាទៅលាងទឹកលាងអីស្អាតអីនឹងឯងចារបៀបហាន់ស្រាយលើបងប្អូនចង់ប្រឆិតក៏បានអីក៏បានតែនេះខ្ញុំប្រឆិតយូរពេកអញ្ចឹងកាត់យកហ្មងហើយប្រហុកនេះគឺអត់ភ្លេចទេគឺប្រហុកចាប្រហុកនេះខ្ញុំធ្វើខ្លួនឯងស្ងួតល្អណាស់បងប្អូនអត់មានទឹកពេកបាច់អីព្រោះសម្រស់បានហ្នឹងអស់និយាយពីបើកឡមកឈ្ងុយឈ្ងប់អូយឈ្ងុយចាអញ្ចឹងដាក់តែប្រពន្ធមេដៃហ្នឹងក៏បានដែរមិនដាក់ច្រើនទេចាហើយសម្រាប់សាច់ជ្រូកព្រៃនេះគឺចានេះខ្ញុំអីទិញពីគេចាគេចិញ្ចឹមលក់បងប្អូនលើគេមានទ្រុងមានអីគេចិញ្ចឹមជ្រូកព្រៃលក់ហើយជ្រូកព្រៃឥឡូវកាត់ជ្រូកស្រុកហើយចាគ្រាន់ថារូបរាងចាវាដូចជ្រូកស្រុកយើងស្បែកវាអញ្ចឹងណាអញ្ចឹងគ្រឿងទិញពីផ្សារមកបុកលាយជាមួយនឹងខ្ទឹមចាដាក់ម្ទេសហមបន្តិចមកដើម្បីឲ្យឆាគ្រឿងហ្នឹងវាមើលទៅកាន់តែពណ៌ស្រស់ស្អាតគួរឲ្យចង់ទទួលទានពេលបុកខ្ទឹមរៀងម៉ាត់ហើយដាក់ប្រហុកឲ្យបុកប្រហុកមកបងប្អូនចាដួសប្រហុកដួសគ្រឿងចេញពេលបុកម៉ាត់ហើយដួសគ្រឿងចេញហើយចាប់ដើមយកខ្ទះមកដាក់ចាយើងដាក់ខ្ទះយើងដាក់ប្រេងអូលីវហើយយើងចារំលីងឬក៏ឆាសាច់ជ្រូកយើងឲ្យជ្រះគេហៅថាអាទឹកព្រៃវាកុំឲ្យធំក្លិនជ្រូកជ្រូកណាបងប្អូនចាអញ្ចឹងអាពេលដែលយើងឆាវាអីវាហើយឲ្យដាច់ទឹកព្រៃអញ្ចឹងហើយយើងដាក់ប្រេងឆាបន្តិចមកហើយយើងដាក់គ្រឿងរបស់យើងយើងរំលីងគ្រឿងយើងឲ្យរៀងឈ្ងុយហើយចាំយើងចាប់ផ្ដើមចាយកអាសាច់ជ្រូករបស់យើងហ្នឹងមកលីងជាមួយនឹងគ្រឿងថែមទៀតមកដូចនេះខ្ញុំកំពុងធ្វើហ្នឹងចាមុខម្ហូបមួយមុខនេះគឺពេញនិយមណាស់បងប្អូនណាឆាគ្រឿងប៉ុន្តែជាទូទៅបងប្អូនភាគច្រើនគឺគាត់ឆាគ្រឿងដោយសណ្ដែកគួរហ្នឹងជាមួយនឹងសាច់មាន់ច្រើនជាងចាហើយនឹងសាច់គោដល់សាច់ជ្រូកយើងធម្មតាទូទៅបើសិនជាបងប្អូនជ្រើសរើសអត់ត្រូវទេក៏ឆាឆ្ងាញ់ដែរភាគច្រើនគេអាចឆាជាមួយនឹងឆ្អឹងជានីជ្រូកអីចឹងណាយ៉ាងអញ្ចឹងពេលដែលគ្រឿងរបស់យើងចូលសពជាមួយនឹងសាច់យើងហើយយើងក៏ដាក់ប៊ីចេងស្ករម្សៅរ៉ូឌីអីមកចាមានទឹកត្រីក៏ដាក់ទឹកត្រីមកតែយើងមានប្រហុកហើយយើងចាំបាច់ដាក់ទឹកត្រីបានដែរអញ្ចឹងបន្តមកទៀតយើងចាប់ប្រើដាក់សណ្ដែកគួរត្រង់ចំណុចនេះណាបងប្អូនគឺយើងដាក់សណ្ដែកគួរហើយយើងត្រឡប់វាឲ្យបានគេហៅថាសពល្អចូលឲ្យសពគ្រឿងគ្នាមកបើមិនអញ្ចឹងទេចាសណ្ដែកគួររបស់យើងនឹងវាអត់សពហើយវាឆ្អិនអត់សពអត់ឆ្ងាញ់ទេហើយក៏កុំបាច់ឆាទុកយូរដែរកាលណាដែលយើងឆាទុកយូរពេកសណ្ដែកគួររបស់យើងវាស្លោកស្វិតអត់ឆ្ងាញ់ទេហើយយើងដាក់អំពិលទុំបន្តិចមកចាដើម្បីវាជំនួយជាតិជូរឆាគ្រឿងយើងគឺត្រូវការមានជាតិជូរតិចក្បួនឬក៏តិចនៃឆាសណ្ដែកគួរមិនថាឆាគ្រឿងឬឆាធម្មតាទេកាលណាយើងឆាវាឆ្អិនខ្លាំងពេកពេលយើងទុកវាច្បាស់ជាស្វិតលេងឆ្ងាញ់អញ្ចឹងមកល្មមមកណៃបន្តមកចុងក្រោយចិត្តផុតលេខហ្នឹងគឺយើងដាក់សណ្ដែកដីឲ្យត្រឡប់វាដូចនឹងខ្ញុំអញ្ចឹងមកចាត្រឡប់ចុះត្រឡប់ឡើងរួចហើយចាំយើងបន្ថែមចាស្លឹកម្រះព្រៅស្លឹកអីមកបងប្អូនអើយអើកន្លែងអ្នកម្រះព្រៅក៏ដូចគ្នាដែរគឺយើងព្យាយាមត្រឡប់វាឲ្យបានលឿនផុតណាចាឆាគ្រឿងគេដែរទុកឲ្យសណ្ដែកផុយខំទៅផុយអីដូចយើងស្រុះលក់អីណាបងប្អូនចាឆាគឺគេដាក់ឲ្យសណ្ដែកនេះជ្រប់ជ្រប់បានឆ្ងាញ់កាលណាយើងធ្វើឲ្យសណ្ដែកផុយគឺលែងឆ្ងាញ់ហើយបងប្អូនឲ្យពោះសណ្ដែកជាធម្មតាទោះបីដែរវាផុយក៏វាមិនជាចូលជាតិអីដែរចាអញ្ចឹងឥឡូវរបៀបឆាគ្រឿងសាច់ជ្រូកចារបស់នេះខ្ញុំជាមួយនឹងសណ្ដែកគួររួចរាល់ហើយចានេះខ្ញុំសូមថ្លែងអំណរគុណបងប្អូនដែលតែងតែគាំទ្រក៏ដូចជាទស្សនាវីដេអូនេះខ្ញុំជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អរកទទួលទានមានបានធ្វើដំណើរទៅណាមកណាប្រកបដោយសុខសុវត្ថិភាពអរគុណច្រើនចាកុំភ្លេចជួយแชร์វីដេអូជូននាងខ្ញុំផងជម្រាបលាបាយបាយ